បញ្ហាវិនិស្សកម្មព្រៃឈើនៅក្នុងប្រទេសកម្ពុជាបានក្លាយជាប្រធានបទនៃការជជែកវែកញែកជាថ្មីទៀតក្រោយពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងអំពីបញ្ហានេះនៅចំពោះមុខពលរដ្ឋខ្មែរអាមេរិកនៅឯសហរដ្ឋអាមេរិកកាលពីចុងខែកញ្ញាកន្លងមកថ្មីនេះនៅអំឡុងពេលជួបសំណេះសំណាលជាមួយពលរដ្ឋខ្មែរដែលរស់នៅសហរដ្ឋអាមេរិកនិងខ្លះទៀតមកពីប្រទេសកាណាដានៅឯទីក្រុងញូវយ៉កកាលពីថ្ងៃទី30ខែកញ្ញាកន្លងមកនេះក្រៅពីនិយាយវិប្រហាទៅលើមេដឹកនាំបកប្រឆាំងហើយនោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបាននិយាយដល់បញ្ហាការបាត់បង់ព្រៃឈើនៅក្នុងប្រទេសកម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបន្ទោសទៅលើចៅនិងពលរដ្ឋចំពោះការបាត់បង់ព្រៃឈើនៅកម្ពុជាដោយលោកថាចៅបានលួចកាប់ព្រៃឈើហើយចំនួនពលរដ្ឋកើនឡើងបានជំរុញឲ្យមានការចូលកាប់ឆ្ការព្រៃឈើយកដីហើយព្រៃឈើដែលបាត់បង់ទាំងអស់នោះត្រូវបានជំនួសមកវិញដោយដំណាំកសិឧស្សាហកម្មគេនិយាយពីរឿងបាត់បង់ព្រៃឈើគឺត្រូវហ្មងប៉ុន្តែខ្ញុំសួរថាតើព្រៃឈើដែលបានបាត់បង់ទៅជំនួសវិញដោយអីឥឡូវចកាថាសុំទៅស្រែទៅចកាកាយវិជាជនយើងកើនយើងមិនទៅរត់ទេគាត់អញ្ចឹងបើណែចិត្តស្រឹងណែឲ្យដីហ្នឹងមកវិញមកខ្ញុំយកដាក់ធ្វើវិញមកវិញសំណាក់សំណាក់ណាស់បងខ្ញុំទៅទួលស្វាអាចឲ្យលួយកាត់ឈើខុសច្បាប់ខ្ញុំកំពុងឲ្យធំលើកចាក់បាញ់ទៅលើផងឥឡូវហ្នឹងខ្ញុំសូមអាចឲ្យលួយកាត់ឈើក៏ប៉ុន្តែករណីរອບលៀននៃតាដែលវិជាជនទៅកាប់ដើម្បីធ្វើស្រែធ្វើចកានេះអានឹងវាមិនជាការបាត់បង់ព្រៃឈើដីនឹងអាណាជីកយកទៅណាវានៅនឹងរອບតែពួកប្រឆាំងនឹងវានៅនឹងឥឡូវមកចិត្តស្រួលឲ្យដីនោះមកវិញមកអ្នកខ្លះចេះមកនិយាយទៅរួចបញ្ហានេះបានជំរុញឲ្យមានការចោទសួរនិងចងល់ជាច្រើនដូចជាតើនរណាគួរត្រូវបានបន្ទោសចំពោះការបាត់បង់ព្រៃឈើនេះតើពិតជាចោរឬក៏ពលរដ្ឋតើពាក្យថាចោរដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលើកឡើងនេះពេលនោះជានរណាឲ្យពិតប្រាកដនរណាទទួលខុសត្រូវចំពោះមហន្តរាយព្រៃឈើកម្ពុជាក្នុងរយៈពេលជាង20ឆ្នាំចុងក្រោយមកនេះហើយចុះតើរដ្ឋាភិបាលត្រូវមានទំនួលខុសត្រូវដោយម្តេចចំពោះវិនិស្សកម្មព្រៃឈើនៅកម្ពុជានោះការបន្ទោសទៅលើពលរដ្ឋថាបានកាប់ឆ្ការព្រៃឈើដើម្បីយកដីមកដាំដំណាំកសិឧស្សាហកម្មផ្សេងៗនោះវាអាចមិនខុសទាំងស្រុងនោះទេព្រោះថាដំណាំកៅស៊ូស្វាយចន្ទីដំឡូងមីឬក៏ម្រេចជាដើមត្រូវបានដាំដុះនៅលើផ្ទៃដីចាប់ពីទំហំរាប់សិបហិកតារហូតដល់រាប់ពាន់ហិកតានៅតាមបណ្ដាខេត្តនានាជាពិសេសនៅតាមបណ្ដាខេត្តភាគឦសាននៃប្រទេសកម្ពុជាប៉ុន្តែការបន្ទោសទៅលើពលរដ្ឋថាបានកាប់ឆ្ការព្រៃឈើដើម្បីយកដីមកដាំដំណាំកសិឧស្សាហកម្មផ្សេងៗនោះក៏អាចមិនត្រូវទាំងស្រុងដោយដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងនោះឡើយនោះក៏ព្រោះរបាយការណ៍ស៊ើបអង្កេតមួយចំនួនបានរកឃើញថាបុគ្គលមានអំណាចនិងមានលុយបានស្ថិតនៅពីក្រោយវិនិស្សកម្មព្រៃឈើនៅកម្ពុជាអង្គការ Global Witness បានចេញរបាយការណ៍ស៊ើបអង្កេតជាច្រើនស្ដីពីវិនិស្សកម្មព្រៃឈើនៅកម្ពុជានៅក្នុងរយៈពេលជាង20ឆ្នាំមកនេះឬយ៉ាងហោចណាស់ចាប់តាំងពីឆ្នាំ1995មករបាយការណ៍របស់អង្គការមួយនេះសុទ្ធតែបង្ហាញថាវិនិស្សកម្មព្រៃឈើបង្កឡើងដោយបុគ្គលមានអំណាចមានលុយនិងមានឥទ្ធិពលហើយបុគ្គលទាំងនោះសុទ្ធតែមានទំនាក់ទំនងជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងដែរ
របាយការណ៍មានចំណងជើងថា Cambodia Family Tree ដែលចេញដោយអង្គការមួយនេះកាលពីឆ្នាំ2007នោះបានបង្ហាញឈ្មោះបុគ្គលមានអំណាចនិងមានលុយដែលបានបង្កវិនាសកម្មព្រៃឈើនៅទូទាំងប្រទេសបើតាមរបាយការណ៍ដដែលនោះបុគ្គលដែលត្រូវបានរកឃើញថាបង្កវិនាសកម្មព្រៃឈើនៅកម្ពុជាមានដូចជាលោកឌីចូចដែលត្រូវជាប្អូនជីដូនមួយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយបន្តមកទៀតគឺអ្នកស្រីសេងគៀងដែលត្រូវជាមិត្តភក្តិនៃភរិយារបស់លោកនាយករដ្ឋមន្ត្រីក្រៅពីសាច់ញាតិលោកនាយករដ្ឋមន្ត្រីហើយនោះរបាយការណ៍នោះក៏បានរកឃើញថាមានសាច់ញាតិមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលផងដែរដូចជាសាច់ញាតិរបស់អតីតរដ្ឋមន្ត្រីក្រសួងកសិកម្មលោកច័ន្ទសរុនជាដើមរបាយការណ៍ដដែលនោះបានរកឃើញថាក្រុមកម្លាំងប្រដាប់អាវុធក៏ជាប់ពាក់ព័ន្ធយ៉ាងខ្លាំងនៅក្នុងសកម្មភាពកាប់ឈើខុសច្បាប់នៅកម្ពុជាផងដែរជាពិសេសនោះមន្ត្រីយោធាជាន់ខ្ពស់នៅក្នុងកងពលតូចលេខ70របាយការណ៍នោះមិនត្រឹមតែលើកឡើងនៅឈ្មោះបុគ្គលមានលុយមានអំណាចជាប់ពាក់ព័ន្ធក្នុងវិនិសកម្មព្រៃឈើនៅកម្ពុជានោះទេប៉ុន្តែក៏បានបង្ហាញផងដែរនៅរបៀបនៃការកាប់ការដឹកជញ្ជូននិងទំហំនៃចំនួនឈើខុសច្បាប់នៅកម្ពុជាអង្គការ Club Ball Fitness រកឃើញថាព្រៃឈើត្រូវបានកាប់និងដឹកជញ្ជូនចេញពីតំបន់ការពារឬក៏តំបន់អភិរក្សដូចជាតំបន់ព្រៃឡង់និងតំបន់ការពារផ្សេងទៀតស្ថិតនៅតាមបណ្ដាខេត្តភាគឦសានកម្ពុជាជាប់នឹងព្រំដែនប្រទេសវៀតណាមជាដើមអង្គការមានមូលដ្ឋាននៅទីក្រុងឡុងមួយនេះក៏បានរកឃើញផងដែរថាឈើប្រណិតរាប់សែនម៉ែត្រគូបនិងមានតម្លៃរាប់សិបលានដុល្លារត្រូវបានដឹកជញ្ជូនដោយខុសច្បាប់នាំចេញទៅកាន់ប្រទេសចិនដែលជាទីផ្សារធំបំផុតនាពេលនោះហើយសកម្មភាពដឹកជញ្ជូនដោយខុសច្បាប់ទាំងនោះក៏បានធ្វើឲ្យបាត់បង់ចំណូលពន្ធគយរាប់សិបលានដុល្លារផងដែរបើទោះបីជាអង្គការ Club World Fitness បានរកឃើញវិនិច្ឆ័យកម្មព្រៃឈើបែបនេះក្តីប៉ុន្តែភាគីរដ្ឋាភិបាលកម្ពុជាមិនទទួលស្គាល់នោះទេហើយចាត់ទុករបាយការណ៍នានារបស់អង្គការមួយនេះថាគ្មានមូលដ្ឋាននិងមានចេតនាវាយប្រហារទៅលើរដ្ឋាភិបាលនិងបុគ្គលមានលុយមានអំណាចដែលត្រូវបានលើកឡើងនៅក្នុងរបាយការណ៍នោះមិនមែនតែអង្គការ Club Ball Venice ទេដែលរកឃើញថាវិនិច្ឆ័យកម្មព្រៃឈើបង្កឡើងដោយបុគ្គលមានលុយនិងមានអំណាចនោះប៉ុន្តែមន្ត្រីសង្គមស៊ីវិលក្នុងស្រុកក៏ជឿជាក់ថាពលរដ្ឋមិនហ៊ានកាប់ព្រៃឈើបង្កវិនិច្ឆ័យកម្មធំធេងនោះដែរមន្ត្រីពង្រឹងសិទ្ធិអំណាចសហគមន៍នៃសមាគមការពារសិទ្ធិមនុស្សអាត6លោកប៉ែនប៊ុនណាមិនយល់ស្របទៅនឹងសម្ដីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះទេហើយលោកថាប្រជាពលរដ្ឋមិនហ៊ានចូលកាប់ឆ្ការឬកាប់ព្រៃឈើយកដីទំហំរាប់ម៉ឺនហិកតានោះដែរមានអង្គការច្រើនណាស់សូម្បីតែលោកនាយករដ្ឋមន្ត្រីក៏តែងតែប្រកាសដែរបាទប្រកាសថាអង្គការសង្គមអង្គការលើកបណ្ណាហើយមានអង្គការចំនួនទៀតដែលផ្សាយតាមព័ត៌មានអីអង្គការឆាយជ្រាយទៀតហ្នឹងបាទហើយអង្គការច្រើនណាស់ដែលមានឈ្មោះនៅក្នុងកាសែតហើយនឹងមានឈ្មោះនៅពេលដែលលោកនាយករដ្ឋមន្ត្រីហ្នឹងលោកបាននិយាយអំពីរឿងព្រៃឈើម្ដងម្ដងបាទអញ្ចឹងហើយយើងឃើញថាក្រុមចៅដែលលោកនាយករដ្ឋមន្ត្រីលោកពំមាននឹងតាមឲ្យមានការចាប់ហ្នឹងវាមិនពិបាកសម្រាប់រដ្ឋាភិបាលរួមជាមួយស្ថាប័នតុលាការធ្វើការរឿង
នេះវាមាននៅគ្រប់ទំព័រកសែតហើយវាមានចូលទៅសួរនៅតំបន់ព្រៃឈើដែលបាត់បង់ហើយសួរថាភៀសគាត់ក៏ដឹងថាពីណាពីណាអង្គការណាអង្គការណាព្រៃគាត់ខ្លួនណារួចទៅហើយនេះខ្ញុំអត់និយាយពីសម្បត្តិសេដ្ឋកិច្ចខ្ញុំនិយាយពីការចូលការកាប់ដីក៏ព្រៃឈើរបស់រដ្ឋនឹងដោយមិនឆ្លងកាត់អនុប្រយោគមិនឆ្លងកាត់ការអនុញ្ញាតពីរដ្ឋាភិបាលបើយើងនិយាយទៅវាជាកុំចោលតែចូលទៅលួចសម្បត្តិរបស់ជាតិនឹងខុសច្បាប់បាទចា៎ទោះជាយ៉ាងណាក៏ដោយវិនិសកម្មព្រៃឈើនៅកម្ពុជាត្រូវបានអង្គការ Global Witness រកឃើញថាបានកើតឡើងជាបន្តបន្ទាប់ទៀតបើទោះបីជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបដិញ្ញាជាច្រើនលើកច្រើនសារថាការពារព្រៃឈើឲ្យខាងតែបានក៏ដោយ